សួស្តីបងប្អូនបាទថ្ងៃនេះខ្ញុំមកបាទបង្ហាញបាទមុខហុំមួយមុខបងប្អូនបាទគឺក្តាមអប់អពិលខ្ចីបងប្អូនអញ្ចឹងរីចុងសប្តាហ៍បាទទំនេរថ្ងៃចុងសប្តាហ៍ក៏ធ្វើអីចែកបាទក្រុមគ្រួសារក៏ដូចជាកូនញ៉ាំអញ្ចឹងណាបងប្អូនអញ្ចឹងវាធ្វើក្តាមអប់អពិលខ្ចីនេះគឺបាទមិនងាយបានញ៉ាំទេបងប្អូនគឺយើងធ្វើទុកបាទមួយយប់ឬក៏មួយថ្ងៃទៅឆ្ងាញ់ពិសេសពិសាតែម្ដងមិនមែនធ្វើភ្លាមញ៉ាំភ្លាមអញ្ចឹងណាបងប្អូនអញ្ចឹងមុនដំបូងហ្នឹងគឺយើងបាទលាងសម្អាតបាទក្តាមនេះគឺក្តាមស្រែបងប្អូនគេហៅថាក្តាមស្រែដែលបាទអ្នកនេសាទគេរកបានអីចឹងមកបាទគេយកមកលក់ឲ្យអញ្ចឹងក៏ទិញបាទធ្វើញ៉ាំតែម្ដងបងប្អូនអញ្ចឹងលើកឃើញស្អីបុកលហុងបុកក្តាមមកគេមកថងមកស្បោង50000អីណៃបងប្អូនអញ្ចឹងធ្វើអានឹងញ៉ាំដែរតែម្ដងបាទលាងសម្អាតបាទបកវាហើយឲ្យស្អាតអញ្ចឹងមកបងប្អូនបាទហើយក៏យើងចាប់ដើមយកអំពិលខ្ចីមកលាងសម្អាតដូចគ្នាបាទសម្រាប់អំពិលខ្ចីគឺយើងបាទយកអំពិលដែលពុំទាន់មានគ្រាប់បងប្អូនយកអំពិលខ្ចីគ្រាប់វានៅជ្រីយើងអាចបុកបាទបែកល្អបាទហ្នឹងគឺល្អតែម្ដងអញ្ចឹងនេះយើងយកមកលាងសម្អាតហើយយើងហាន់វាបុកជាមួយម្ទេសបាទបងប្អូនមានរំដេងដាក់បន្តិចហើយនឹងខ្ញីបងប្អូនអញ្ចឹងកាន់តែមានរសជាតិពិសេសតែម្ដងអញ្ចឹងយើងបុកបញ្ចូលគ្នាជាមួយខ្ទឹមសបាទអំពិលម្ទេសបាទខ្ញីបាទដើម្បីឲ្យរសជាតិនៃការអប់ក្តាមហ្នឹងគឺបាទកាន់តែមានរសជាតិពិសេសពិសាលសម្រាប់យកទៅញ៉ាំបាទបងប្អូនអាចញ៉ាំបន្ថែមជាមួយនឹងត្រីអាំងបន្ថែមជាមួយបាទសម្រាប់ខ្ញុំនេះបាទត្រូវជាមួយត្រជាក់មែនតើបាទអញ្ចឹងធ្វើបែបហ្នឹងណាបងប្អូនបាទអ្នកដែលបាទរៀងប្រៃជូរអែមហឹលបាទគឺត្រូវតែម្ដងអញ្ចឹងបាទដល់វគ្គបាទលីច្បល់ហើយបងប្អូនក្រោយពីបឿងបុកហើយគឺយើងដាក់ជាមួយនឹងបាទក្តាមដែលយើងបកសម្អាតលាងហ្នឹងបាទជ្រាវច្បល់បញ្ចូលគ្នាតែម្ដងបងប្អូនអញ្ចឹងយើងលាយគ្រឿងគ្រឹតាមរសជាតិដូចជាបាទអំបិលប៊ីចេងរ៉ូឌីបាទស្ករតាមចំណូលចិត្តបងប្អូនចង់ញ៉ាំអញ្ចឹងណាបាទចំណែកម្ទេសបាទគឺដូចគ្នាដែរបងប្អូនអាចបន្ថែមបាទម្ទេសបាទស្រួយខៃថាម្ទេសម៉ត់ម្ទេសហុយហ្នឹងបាទបន្តិចទៅតាមចំណូលចិត្តបងប្អូនដែរបងប្អូនមិនចង់ហឹលក៏មិនបាច់បន្ថែមទេយើងដាក់តាបុកជាមួយនឹងអំពិលហ្នឹងបានណាបងប្អូនបាទបងប្អូនណាខ្លះដែលមានចង់ញ៉ាំបែបហ្នឹងស្រក់ទឹកមាត់តក់តែម្ដងហើយក្រោយពីយើងអប់អញ្ចឹងរួចហើយបងប្អូនអាចញ៉ាំជាមួយនឹងបាទដូចជាយកទៅបុកជាមួយនឹងបុកល្ហុងបាទស្រួលមែនតើបងប្អូនយកទៅបុកជាមួយនឹងបុកល្ហុងក៏បានឬញ៉ាំជាមួយនឹងត្រីអាំងក៏បានហើយឬក៏បងប្អូនអាចញ៉ាំផ្ទាល់អញ្ចឹងបដ ாய் ក៏បានហើយបងប្អូនណាចង់ញ៉ាំអាចធ្វើបែបនឹងញ៉ាំបងប្អូនបាទគឺរសជាតិវិញគឺឆ្ងាញ់តែម្ដងអញ្ចឹងបាទគ្រឿងយើងច្បល់តុកអញ្ចឹងហើយបាទផ្អាប់វាតុកបាទមិនមែនញ៉ាំភ្លាមតែម្ដងទេគឺបាទផ្អាប់វាតុករយៈពេលមួយយប់សិនបងប្អូនបាទឬក៏ថ្ងៃក៏មួយថ្ងៃទៅបាទល្ងាចបានញ៉ាំគឺចូលជាតិមែនតែនមកបាទបើនិយាយពីរសជាតិវិញគឺបាទឆ្ងាញ់បាទប្លែកតែម្ដងបងប្អូនអញ្ចឹងក្រោយពីយើងបាទលាយគ្រឿងវាបាទបញ្ចូលគ្នាអញ្ចឹងរួចហើយបាទយើងដាក់ប្រអប់មួយមកបងប្អូនបាទដាក់ក្នុងទូត្រជាក់ឬក៏ទូបាទក្លាសេឬក៏ទូទឹកកកអីចឹងទៅបាទឥឡូវដល់វគ្គញ៉ាំហើយបងប្អូននេះឥឡូវអ្នកញ៉ាំអ្នកណាខ្លះបាទនេះបងប្អូនបាទមានសមាជិកច្រើនបាទអ្នកញ៉ាំវិញគឺចូលចិត្តមែនតើបាទជាពិសេសហ្នឹងគឺបងប្អូនអាចដាក់ជាមួយនឹងបុកល្ហុងហើយនឹងនំបញ្ចុកបងប្អូនបុកល្ហុងនំបញ្ចុកមើលមុខអ្នកញ៉ាំអែមបេះបាទបើនិយាយពីអ្នកញ៉ាំវិញគឺបាទយកចិត្តមែនតើបែបហ្នឹងនេះមកក្រុមនេះបងប្អូនអញ្ចឹងបងប្អូនណាចង់ញ៉ាំអាចធ្វើអញ្ចឹងញ៉ាំបានបាទសម្រាប់អ្នកញ៉ាំគឺបាទបែបហ្នឹងគឺចូលចិត្ត
អរគុណពុកម៉ែបងប្អូនដែលបានមើលវីដេអូនេះហើយកុំភ្លេចចុច like និងបេះដូងឲ្យម្នាក់មួយផងបាយបាយ